ឋានការនៃការតវ៉ារបស់ប្រជាជននៅក្នុងប្រទេសអ៊ីស្រាអែលពិសេសតាក់ទងទៅនឹងជួបវាសនារបស់ចំណាប់ខ្មាំងជាច្រើនអ្នកដែលត្រូវបានក្រុមហាម៉ាស់ចាប់ខ្លួនពីអ៊ីស្រាអែលទៅតាំងពីថ្ងៃទី7ខែតុលាឆ្នាំ2023ហើយរហូតមកដល់ពេលនេះថាតើជួបវាសនារបស់ពួកគេយ៉ាងណាពិសេសជុំវិញមរណភាពរបស់ចំណាប់ខ្មាំង6អ្នកចុងក្រោយនេះថាតើមានកត្តាអ្វីខ្លះនៅពីក្រោយនោះយើងមានការចូលរួមបន្ថែមពីលោកជិនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសរីមជារួមតើគេអាចមើលឃើញថាជួបវាសនាជារួមរបស់ចំណាប់ខ្មាំងដែលត្រូវបានចាប់ខ្លួនដោយក្រុមសកម្មយុទ្ធហាម៉ាស់ពីទឹកដីអ៊ីស្រាអែលមកហ្គាហ្សារហូតមកដល់ពេលនេះមានសភាពយ៉ាងណាបាទចំពោះព័ត៌មានពិតប្រាកដពាក់ព័ន្ធទៅនឹងស្ថានភាពរស់នៅរបស់ចំណាប់ខ្មាំងដែលក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនចាប់យកទៅចាប់តាំងពីថ្ងៃទី7ខែតុលាឆ្នាំ2023កន្លងទៅរហូតមកដល់ពេលនេះមិនត្រូវបានបរិយាយហើយក៏មិនត្រូវបានបង្ហាញឲ្យដឹងដែរពីព្រោះការពីដំបូងកាលពីថ្ងៃទី7ខែតុលាឆ្នាំ2023កន្លងទៅក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីននឹងបានបើកការវាយប្រហារដែលខាងភៀកគីអ៊ីស្រាអែលថាជាការវាយប្រហារភេរវកម្មចូលទៅក្នុងទឹកដីអ៊ីស្រាអែលហើយបាញ់សម្លាប់ប្រជាពលរដ្ឋប្រមាណជាង1200នាក់ហើយក៏ចាប់ជាចំណាប់ខ្មាំងនឹងជាង200នាក់ដែរហើយការចាប់ចំណាប់ខ្មាំងនឹងមានការដោះដូរកាលពីចុងឆ្នាំ2023កន្លងទៅជាង100នាក់ទៅហើយដោយជាធ្នូមកវិញពីបាត់ជប់បាញ់ហើយនៅសល់ពីនឹងមកជាង100នឹងគឺមានតតិនន័យចំពោះស្ថានភាពពិតប្រាកដគឺគ្មានអ្នកណាដឹងទេដោយសូម្បីតែខាងអ៊ីស្រាអែលទៀមទាញឹកញាប់ថារហូតមកដល់ពេលនេះតើចំណាប់ខ្មាំងដែលនៅក្នុងដៃរបស់ក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីននឹងប្រមាណអ្នកសុំឲ្យក្រុមហាម៉ាស់ប៉ាឡេស្ទីននឹងបង្ហាញថាតើនៅសល់ប្រមាណអ្នកពិតប្រាកដហើយឈ្មោះអីខ្លះបើមិនឲ្យជារូបថតឬក៏មិនឲ្យជាវីដេអូមិនឲ្យឯកសារអីផ្សេងគ្រាន់តែថាឈ្មោះអីដែលនៅនោះមានប្រុសប្រមាណអ្នកស្រីប្រមាណអ្នកហើយឈ្មោះអីដែលនៅក្នុងដៃរបស់ខ្លួននឹងក៏ក្រុមហាម៉ាស់ប៉ាឡេស្ទីនមិនបង្ហាញដែរដោយគ្រាន់តែថាក្នុងចំណោមជាង100អ្នកដែលនៅសេសសល់នោះគឺបានបាត់បង់អាយុជីវិតបដាក្នុងរង្វង់ជិត40នាក់ហើយអញ្ចឹងការរស់នៅរបស់ចំណាប់ខ្មាំងនៅពេលបច្ចុប្បន្ននឹងក្នុងរង្វង់តែ70នាក់ឬ60នាក់ជាងប៉ុណ្ណឹងទេប៉ុន្តែគ្រាន់តែការរស់នៅនឹងចេះបើតាមរបាយការណ៍ចារកម្មរបស់អ៊ីស្រាអែលបានបង្ហាញថាស្ថានភាពរស់នៅរបស់ក្រុមចំណាប់ខ្មាំងដែលជាជនជាតិអ៊ីស្រាអែលខ្លះជនជាតិកាត់ខ្លះនិងជនជាតិផ្សេងខ្លះជាពិសេសជនជាតិអ៊ីស្រាអែលនោះគឺត្រូវបានក្រុមហាម៉ាស់ប៉ាឡេស្ទីននឹងចែកជាក្រុមនៅត្រង់ថាក្រុមសកម្មប្រយុទ្ធរបស់ខ្លួនមកក្រុមមានគ្នាប្រមាណអ្នកហើយត្រូវគ្រប់គ្រងចំណាប់ខ្មាំងនឹងប្រមាណអ្នកមិនមែនចំណាប់ខ្មាំងដែលនៅសេះសល់ឧទាហរណ៍ថានៅសេះសល់60អ្នកអញ្ចឹងក្នុងចំណោម60អ្នកនេះមិនមែននៅមកដុំគ្នាទេមិនមែននៅកន្លែងតែមួយទេគឺត្រូវនៅតាមក្រុមរបស់ក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនជាអ្នកគ្រប់គ្រងដល់បំបីទៅជាក្រុមតូចប៉ុន្តែក្រុមតូចនោះក៏ចម្របាយការចារកម្មរបស់អ៊ីស្រាអែលមិនបញ្ជាក់ថាចំណាប់ខ្មាំងនោះប្រមាណអ្នកនៅក្នុងក្រុមណាមួយប្រមាណអ្នកដែរគ្រាន់ថាត្រូវបានបំបីជាក្រុមតូចហើយភាពរស់នៅនេះបើតាមការប៉ាន់ប្រមាណរបស់ខាងមន្ត្រីចារកិច្ចអ៊ីស្រាអែលថាចំណាប់ខ្មាំងនោះគឺគេឲ្យទទួលទានត្រឹមតែមួយរស់វេទនាមែនតើអញ្ចឹងហើយបានជា
ក្រុមគ្រួសារសាច់ញាតិក៏ដូចជាបងប្អូនរបស់ចំណាប់ខ្មាំងការទុកមិនសុខចិត្តការទុកមិនសុខចិត្តនៅត្រង់ថាមិនដឹងថាសាច់ញាតិរបស់ខ្លួនដែលជាចំណាប់ខ្មាំងរបស់ក្រុមហាម៉ាសប៉ាឡេស្ទីននឹងវេទនាយ៉ាងណាខណៈដែលនៅពេលនេះសូម្បីតែមានការកិច្ចព្រមព្រៀងបត់ឈប់បាញ់ជាថ្នូរនឹងការដោះលែងចំណាប់ខ្មាំងនៅនៃសេះសល់នឹងក៏មេដឹកនាំរបស់អ៊ីស្រាអែលនឹងមិនទទួលយកហើយមិនអនុវត្តតាមការទាមទាររបស់ប្រជាពលរដ្ឋចឹងហើយបានជាប្រជាពលរដ្ឋប្រមាណ 55,000 នាក់បានចេញធ្វើបាតកម្មកាលពីថ្ងៃអាទិត្យកន្លងទៅនឹងដោយសារតែថ្ងៃអាទិត្យម្សិលមិញនឹងដោយសារតែឃើញចំណាប់ខ្មាំង6នាក់នឹងបានបាត់បង់អាយុជីវិតហើយស្ថានភាពនោះទំនងជាចំណាប់ខ្មាំងនេះគឺវេទនាមែនតែនដោយមិនមានអាហារទទួលទានទេគឺត្រឹមតែមករស់ប៉ុណ្ណោះចឹងហើយបានជាផ្ទុះកំហឹងពីប្រជាពលរដ្ឋរបស់អ៊ីស្រាអែលអញ្ចឹងសរុបមកវិញរហូតមកដល់ពេលនេះជោគវាសនាពិតប្រាកដនៃចំណាប់ខ្មាំងនោះគឺមិនដឹងថាមានសភាពយ៉ាងណាទេតែចំណាប់ខ្មាំងដែលនៅសេះសល់ទោះតិចក៏ដោយច្រើនក៏ដោយអាចនឹងវិលត្រឡប់ទៅជួបជុំញាតិមិត្តក្រុមគ្រួសាររបស់ខ្លួនវិញប្រសិនបើនាយករដ្ឋមន្ត្រីរបស់ប្រទេសអ៊ីស្រាអែលនិងក្រុមហាម៉ាសប៉ាឡេស្ទីនឈានដល់កិច្ចព្រមព្រៀងបត់ឈប់បាញ់ជាធ្នូមកវិញនៃការដោះលែងចំណាប់ខ្មាំងនៅនៅសល់នឹងបាទយុទ្ធការជំហររបស់លោកនេតានយ៉ាហ៊ូនាយករដ្ឋមន្ត្រីរបស់អ៊ីស្រាអែលតើហេតុអ្វីបានជាលោកនេតានយ៉ាហ៊ូមិនអាចឆ្លើយតបតាមការទាមទាររបស់ប្រជាពលរដ្ឋអ៊ីស្រាអែលដែលនាំគ្នាចេញតវ៉ានេះបានពិសេសគឺប្រជាពលរដ្ឋដែលជាក្រុមគ្រួសារសាច់ញាតិរបស់ចំណាប់ខ្មាំងទីព្រោះថាការតវ៉ាមិនមែនទើបតែចាប់ផ្ដើមពេលនេះទេគឺជាស្ដែងគឺបានមានការតវ៉ាអរិយ្យពីជាច្រើនខែទៅហើយចាប់តាំងពីសង្គ្រាមជុំថ្មីនេះបានផ្ទុះឡើងលោកស្រីបាទចំពោះមូលហេតុពិតប្រាកដនេះក៏ដូចជាតាមការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនចាមីននេតានយ៉ាហ៊ូលោកបានបញ្ជាក់ហើយថាវត្ថុបំណងរបស់អ៊ីស្រាអែលត្រូវតែធ្វើឲ្យបានជោគជ័យវត្ថុបំណងរបស់អ៊ីស្រាអែលនោះទី1គឺធ្វើយ៉ាងណាលុបបំបាត់សមត្ថភាពប្រយុទ្ធរបស់ក្រុមហាម៉ាសប៉ាឡេស្ទីនទាំងស្រុងលុបបំបាត់សមត្ថភាពប្រយុទ្ធមានន័យថាកងកម្លាំងយោធារបស់ប្រទេសអ៊ីស្រាអែលវាយប្រហារគ្រប់គោលដៅទាំងអស់ដែលជាទីជម្រករបស់ក្រុមហាម៉ាសប៉ាឡេស្ទីនដូច្នេះនៅពេលបច្ចុប្បន្ននេះប្រតិបត្តិការនេះអត់ទាន់ចប់ទេវត្ថុបំណងរបស់អ៊ីស្រាអែលអត់ទាន់ចប់ទេដោយសារតែក្រុមប្រយ័ត្នសកម្មប្រយុទ្ធរបស់ហាម៉ាសប៉ាឡេស្ទីននឹងគឺនៅតែមានវត្តមាននៅក្នុងតំបន់កាហ្សានៅឡើយហើយអ៊ីស្រាអែលកំពុងតែបន្តវាយប្រហារទៅលើគោលដៅមួយចំនួនជាទីជម្រកលាក់ខ្លួនចុងក្រោយរបស់ក្រុមហាម៉ាសប៉ាឡេស្ទីនដែរដូច្នេះមូលហេតុនេះប្រសិនបើអ៊ីស្រាអែលឈប់វាយប្រហារនោះមានន័យថាគោលដៅឬគោលបំណងរបស់អ៊ីស្រាអែលដែលថាលុបបំបាត់សមត្ថភាពប្រយុទ្ធរបស់ក្រុមហាម៉ាសប៉ាឡេស្ទីនទាំងស្រុងនឹងគឺមិនបានជោគជ័យទេជាមូលហេតុទី1ដែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលមិនអើពើទៅនឹងការបាតកម្មទៀមទារបស់ប្រជាពលរដ្ឋមិនអើពើទៅនឹងការដោះលែងចំណាប់ខ្មាំងគឺដោយសារតែចង់ធ្វើឲ្យវត្ថុបំណងរបស់ខ្លួននឹងបានសម្រេចដោយលុបបំបាត់សមត្ថភាពប្រយុទ្ធទាំងស្រុងរបស់ក្រុមហាម៉ាសប៉ាឡេស្ទីនគោលដៅទី2របស់អ៊ីស្រាអែលមិនត្រឹមតែលុបបំបាត់សមត្ថភាពប្រយុទ្ធរបស់ក្រុមហាម៉ាសប៉ាឡេស្ទីនទេគឺនៅពេលអនាគតតំបន់កាសានេះគឺនឹងមិនមានវត្តមានរបស់ក្រុមហាម៉ាសប៉ាឡេស្ទីនទៀតទេមិនមានវត្តមានមានន័យថាទោះបីជាសង្គ្រាមនៅតំបន់កាសាត្រូវបានបញ្ចប់នៅពេលខាងមុខក៏ដោយ
ក៏ក្រោយពេលបញ្ចប់ក្រុមហាម៉ាស់ប៉ាឡេស្ទីនគ្មានវត្តមាននៅក្នុងតំបន់នេះទេអ៊ីស្រាអែលនឹងធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីទប់ស្កាត់កុំឲ្យសកម្មប្រយុទ្ធក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនវិលត្រឡប់ជន់ដីតំបន់កាហ្សាសារជាថ្មីនេះជាគោលដៅទី2ហើយគោលដៅមួយទៀតលោកបែនចាមីនណេតានយ៉ាហ៊ូក៏ដូចជាអ្នកជំនាញជាច្រើនក៏លើកឡើងប្រហាក់ប្រហែលគ្នាដែរថាប្រសិនបើនៅពេលខាងមុខនេះអ៊ីស្រាអែលមិនអាចបញ្ចប់រចនាសម្ព័ន្ធក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនទេនោះការកាប់សម្លាប់គ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនក៏នៅតែកើតមានដែរដូច្នេះដើម្បីបញ្ចប់អតិភិបដើម្បីបញ្ចប់ការកាប់សម្លាប់គ្នាដើម្បីបញ្ចប់ជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនគឺត្រូវតែលុបបំបាត់រចនាសម្ព័ន្ធរបស់ក្រុមហាម៉ាស់ប៉ាឡេស្ទីនទាំងស្រុងដូច្នេះនេះជាគោលដៅសំខាន់សំខាន់និងជាមូលហេតុផងដែរថាតើហេតុអ្វីបានជាអ៊ីស្រាអែលលោកបែនចាមីនណេតានយ៉ាហ៊ូនាយករដ្ឋមន្ត្រីរបស់ប្រទេសអ៊ីស្រាអែលហាក់មិនអើពើទៅនឹងទុកវេទនីរបស់ចំណាប់ខ្មាំងហាក់មិនអើពើទៅនឹងសម្ដែងរបស់ក្រុមវិជាបាតកោដែលចេញធ្វើបាតកម្មរហូតមកដល់ពេលនេះមិនទាន់ចប់តាមពិតទៅគឺដោយសារតែគោលដៅរបស់ខ្លួនទាំងប្រមាណ2 3ចំណុចដែលខ្ញុំបញ្ជាក់ជូនខាងដើមនេះគឺមិនទាន់បានសម្ដែងនៅឡើយទេដែលត្រូវការអ៊ីស្រាអែលធ្វើប្រតិបត្តិការនេះបន្តទៅទៀតរហូតដល់សម្រាប់គោលដៅរបស់ខ្លួនបាទបាទបាទសូមអរគុណលោកស្រីយើងនឹងបន្តតាមដានបន្តទៀតអំពីបញ្ហានៅអ៊ីស្រាអែលនិងហ្គាហ្សានេះជម្រាបលាបាទអរគុណបាទ